បងប្អូនមិញជួយដីកម្រិត5នៅចំតំបន់ដែលនឹងខ្ញុំរស់នៅហ្មងខេត្តកណាកាវ៉ានេះជ្រុះពេលជួយចឹងជ្រុះតុកតាជ្រុះអីចេញមកនេះយើងដាក់តាំងនៅលើហ្នឹងណាហើយខ្ញុំជួយឡើងញ័រពេញហ្នឹងតែញ័រតមួយផ្លែទេបាត់ហើយវាអត់យូរដែរមិញរត់ចូលក្រោមតុកមួយផ្លែដែរហើយទូរស័ព្ទយើងហ្នឹងគឺវាញ័រលោតស្រេកឡើងចឹងណាមិញទេទៅកូនមិត្តភ័ក្ដិយំពេញផ្ទះគ្នាភ័យគ្នាចានិយាយទៅភ្ញាក់ដែរមកផ្លែតមេឃនៅក្រៅកំពង់តែភ្លៀងហើយដល់ពេលតែជួយអញ្ចឹងណាឮសំឡេងដូចផ្គរអន្ទះឡើងកន្ទះផ្ទះឡើងញ័រហើយមានអារម្មណ៍ថាញ័រពីក្រោមឡើងមកលើម្សិលមិញមានជួយម្ដងហើយនៅខាងគេចុងខាងនោះហើយយើងនៅចុងខាងនេះថ្ងៃនេះមកជួយនៅចុងខាងយើងម្ដងនេះគឺញ័រអញ្ចឹងមិញបងប្អូនគេកំពុងផ្សាយ M5.3 ឃើញគេដាក់លេខ5មានតំបន់ខេត្តដែលខ្ញុំរស់នៅហ្នឹងគេដាក់លេខ5ណាកម្រិត5ហ្នឹងនេះបងប្អូនគេដាក់កម្រិត5ណាកន្លែងតំបន់ដែលខ្ញុំរស់នៅហ្នឹងមិញហ្នឹងហើយពេលជួយភ្លាមៗហ្នឹងគឺរថភ្លើងអី stop ផ្អាកដំណើរការអញ្ចឹងណាអ្នកណាកំពុងមកជិះរថភ្លើងម៉ោងនេះអីភ័យបាក់សក់នេះនេះបងប្អូនអតិភ្លើងឈប់កាលណាមានជួយអញ្ចឹងណាអតិភ្លើងគឺផ្អាកដំណើរការពេលជួយអញ្ចឹងអតិភ្លើងឈប់ហើយពីណាគេជិះរថភ្លើងម៉ោងថ្មនេះដឹងតែបាក់សក់